trái đi luôn mày mày phải xé mày tắm buổi trưa so thế nàyទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំទិញបានមន់សែចំនួន2ឡើងអូឡូខ្លាំងមែនតើមន់របស់យើងណាខ្ញុំយកវាមកឆាខ្ញីញ៉ាំហើយសម្រាប់គ្រឿងផ្សំផ្សេងទៀតខ្ញុំមានជាមួយនឹងខ្ញីខ្ទឹមសខ្ទឹមក្រហមហើយនឹងស្លឹកខ្ទឹមតោះចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំលាងមន់របស់យើងឲ្យស្អាតសិនណាបន្តមកទៀតខ្ញុំចាប់ផ្ដើមចិតខ្ញីបន្តមកទៀតខ្ញុំចាប់ផ្ដើមកាប់មាន់ឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់លីងខ្ញី ឥ
បខ្ញីរបស់យើងវិញគឺខ្ញុំលេងវាបានស្ពកប៉ុណ្ណេះហើយខ្ញុំដួសវាឡើងបន្តទៀតខ្ញុំចាប់ផ្ដើមលេងខ្ទឹមសខ្ទឹមក្រហមជាមួយនឹងគល់ខ្ទឹមដាក់ស្ករចូលខ្ទឹមរបស់យើងឡើងឈ្ងុយហើយខ្ញុំចាក់ទឹកត្រីចូលដាក់សាច់មាន់របស់យើងចូលញ៉ាំងាស់សាច់មាន់របស់យើងឲ្យវាចេញទឹកព្រៃជាតិឆ្អាបអស់ហ្នឹងណាបន្តមកទៀតខ្ញុំដាក់ជាមួយនឹងម្សៅស៊ុបដាក់ប្រេងខ្យងអំបិលហើយនឹងទឹកស្អៀវខ្ញុំចាក់ទឹកចូលបន្តិចដើម្បីរងាស់សាច់មាន់របស់យើងណាដាក់ខ្ញីលីងរបស់យើងចូលចុងក្រោយគេខ្ញុំរោយស្លឹកខ្ទឹមពីលើអូយម្ហូបរបស់យើងនឹងឈ្ងុយមកហ្មងណាឆាខ្ញីសាច់មាន់របស់យើងបានរួចរាល់ហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយមើលទៅឡើងតំណងខ្លាំងមែនតើណាសាច់មាន់របស់យើងផុយល្អខ្លាំងមែនតើហ្មងណាអរគុណច្រើនណាស់បងប្អូនបាយបាយ